KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបជោនិងសម្ភារៈបណ្ដាញទឹកនៅកម្ពុជាបញ្ហាត្រីឆ្ដោដែលរដ្ឋមន្ត្រីក្រសួងកសិកម្មក្រុងស្នើសុំឲ្យពលរដ្ឋចិញ្ចឹមត្រីឆ្ដោឡើងវិញរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឯកឧត្តមវិញសខុនបានមានប្រសាសន៍ថាក្រសួងក្រុងស្នើសុំរាជរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យប្រជាពលរដ្ឋចិញ្ចឹមត្រីឆ្ដោឡើងវិញដើម្បីកាត់បន្ថយការនាំចូលត្រីមកពីក្រៅប្រទេសអាដាមរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានថ្លែងកាលពីថ្ងៃទី20ខែមេសាពីគម្រោងស្នើសុំរាជរដ្ឋាភិបាលនេះក្នុងពេលចុះជួបសម្ណែសម្ណាលជាមួយនឹងមន្ត្រីមន្ទីរកសិកម្មខណ្ឌរដ្ឋបាលព្រៃឈើនិងខណ្ឌរដ្ឋបាលជលផលខេត្តសៀមរាបសូមបញ្ជាក់ថាកន្លងទៅរាជរដ្ឋាភិបាលកម្ពុជាធ្លាប់បានចេញសារាចរហាមប្រាមមិនឲ្យពលរដ្ឋខ្មែរចិញ្ចឹមត្រីឆ្ដោនោះឡើយដោយមានហេតុផលថាការចិញ្ចឹមត្រីឆ្ដោនេះនាំឲ្យមានការចាប់កូនត្រីតូចៗយកទៅធ្វើជាចំណីរបស់ត្រីឆ្ដោដែលវាបំផ្លាញធនធានត្រីនៅក្នុងទឹកសាបបើតាមប្រសាសន៍របស់អាដាមវេងសខុនបានពន្យល់ថាការចិញ្ចឹមត្រីឆ្ដោមិនរំពឹងទៅលើចំណីជាកូនត្រីនោះទេគឺត្រីចេះធ្វើចំណីឲ្យត្រីឆ្ដោស៊ីលោកបានបន្តថាប្រទេសគេអាចធ្វើបានដូច្នេះកម្ពុជាក៏អាចធ្វើបានផងដែរលោកមឿងសុតិត្យាប្រធានមន្ទីរកសិកម្មខេត្តសៀមរាបបានមានប្រសាសន៍ថាលោកគាំទ្រការអនុញ្ញាតឲ្យចិញ្ចឹមត្រីឆ្ដោព្រោះវាអាចជួយលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋលោកបានបន្ថែមទៀតថាប៉ុន្តែការចិញ្ចឹមត្រីឆ្ដោត្រូវតែអនុវត្តតាមលក្ខណៈបច្ចេកទេសនិងនីតិវិធីឲ្យបានត្រឹមត្រូវចំណែកលោកព្រឿងសាវិននាយកខណ្ឌរដ្ឋបាលជលផលខេត្តសៀមរាបមិនអាចសុំការពន្យល់បានទេដែលលោកបានមានប្រសាសន៍ថាលោកជាប់រវល់ទោះជាយ៉ាងណាក៏ដោយក្តីគេសង្កេតឃើញថាកន្លងទៅមានការលួចចិញ្ចឹមត្រីឆ្ដោជាច្រើនកន្លែងនៅជុំវិញបឹងទន្លេសាបជាពិសេសនៅខេត្តសៀមរាប